มาสกาทวายกุมปรารถนาไตรทวายกุมเทรานเทระครูพระองค์จารันโปยินโยมบ้องป่าวทั้งหลายงานนั้นอยู่ขนาดทวายหนึ่งเหลือโยมประเทศบอดมุ้ยเดมดูยังคุบขณีแต่จูปเตะตั้งอ้อตั้งเนี่ยเมียนตั้งเนี่ยกรอตั้งเนี่ยดูตั้งเนี่ยทอมตั้งเมย์ตั้งจ้าปัญหาพลายจัดนั่งเมียนคุบขณีตั้งอ้อเบยังชื่อพลายกายยังอายแต่อ้อยเป็ดเป็นนิดยังตื่สแกนมือยังตัวจูลอัมรายยังตัวสแกนมือต่างอ่ะตัวคือจะไปควายขาดไอ้ชื่อไอ้ยังไอ้ผิวบาลบานวันนี้ไอ้จุงมือพลอยจัดนี่เวปิบาหนึ่งมือคืนเป็นนัดคืนเนี่ยเวอาจจะยังตัวเจียมันสูลตัวจีดัดละหายตัวจีกีมันลุตัวจีชื่อใดชื่อจึงจกจับตัวจีชื่อกระเปะตัวจีอาซับอาซออันนั้นได้สายวิมีนต์ตึมเนตตึมนองคันนี้หรือเวียงสกปรกพลายกายนึงสกปรกพลายจัดนั่งบ่อุติหอธาสกปรกพลายกายบ่ยืงมันบานล้อก็วิอัติเพื่อไอ้ปะปวดเราสกปรกพลายจัดบ่ยืงได้อุติชื่อเชิญหรือก็ขู่ถนัดเตมีนวิบัติบ่ได้บ่จึงหรือก็แวกกัดประมาทไอ้จังเตวิถือเอาปะปวดสติอารมณ์ยืงได้ในปีได้ยืงเมียนสกปรกพลายกายเหมือนบานล้อปัจจุบันก็วิปเชียมาวิ่งได้บ่พลายจัดบ่ยืงมันสูงกึดเชิญสเตรทเมียนสัมปีดขนมกาเงียพองขนมเตะพองสังกุมพองโกนจ่ายพองลอยกะพองสัมปีดนั่งวิสังกัดพลายจัดวิปปะปอดาลรูปเรียงกายยืงวิ่งวิตาจีเลียกเปียวิตาจีชื่อจกจับได้จึงหอตื้อตะบอนมันเคยเอาเป็ดปนัดตึกุมมันดังตะชื่อใสเนี่ยคลาดยมกนาธมาพิบจูบนังตะเป็ดขนองพองเป็ดแขวพองมือตะเกมันเคยทำเมียนชื่อไอ้ดมกับพวนให้บึกเปียนังจูงก้าโดยสาคุกบาลบาเยื้อวิเตะตรงนั่งกระเปียให้ตะกันนายืงอัดกิ้งคุกบาลนั่งวิวเวลกระเปียเจงตะกสิทธิ์เจงตะกสิทธิ์เลี่ยกระเปียวิวเวลตะวิวเมาตอนเลี่ยกระเปียกิ้งมันลุ้ไอ้ไปตะวิวเมาวิวตะวิวเมาจังไงให้พี่บาลเงียชีด้วยกระเปียบวิ่งเนี่ยกันนามีนาสมเปียดพลอยจับนั่งงูงูตายเนาะจังบาลยังประหยัดประหยัดเตียงสกปรกพลอยกายเตียงสกปรกพลอยจัดให้อาจุ่มงูพลอยจัดนั่งเวียซ้อมติ่มดองติ่มดองแต่เวียแมนการเพลียมบะเสพเพลียมไงซ้อมเรื่องภัยเรื่องปรุยเรื่องกึดเชิญระเวอระเวียเชิญแพงแพงพลิกแพลงยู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 เต้เวียนซ้อมเต้เวียนเมียนปะปุเวียเชิญในขนมครูนเยอะขมเอาต่างอ่อนนั่งเวียนเมียนอติปูลคลังหรือพลอยจัดเยอะอันนั้นยังขวดถนัดโดยซายังอัดเมียนใส่กาปีครูนเยอะซะปุกรมนั้นวิมาจิจวนจัดยืงง่ายเตอร์นั้นยืงกุธนะไอเนี่ยนะกูมีปัญหาได้หรือพลอยจัดนั้นมัน
មិនវិគណណាវិគណណាតិចហើយនឹងច្រើនប៉ុណ្ណឹងឯងអ្នកខ្លះទៅអឺឧទាតាព្រួយបារម្ភទៅគោអឺប៉ុណ្ណឹងអីតាចាំអឺស្អែកជួបរឿងអីដោះរឿងហ្នឹងអាហ្នឹងគេអាចបញ្យលខ្លួនឯងបានអញ្ចឹងទៅវាធូរប៉ិនបើឧទាថាដោះខ្លួនមិនរួចបញ្យលខ្លួនឯងមិនកើតដេកភ័យដេកព្រួយដេកគិតច្រើនវល់វល់ទាំងរឿងហ្នឹងមិនទាន់កើតក៏វល់វល់ដែរដូច្នេះវាមិនសមអាភាពមួម៉ៅខ្មៅងងឹតក្នុងចិត្តនឹងយូរយូរទៅអឺមានបញ្ហាផ្លូវចិត្តទៅយើងអត់ហោកលែងបន្ទោបងបើសិនជានិយាយពីរឿងរូបរាងកាយយើងវិញយើងយាយអកស្ដាប់យើងបរិភោគហើយយើងត្រូវបន្ទោបងចេញបើមិនអញ្ចឹងមានបញ្ហារូបរាងកាយនឹងមានជាតិពុលហើយយ៉ាងណារឿងដែលយើងយកមកចូលក្នុងខួរក្បាលយើងនឹងបើយើងមិនព្រមចេះបន្ទោបងចេញទេវាឌៀនវាចាល់មេរោគនៅក្នុងនឹងទាំងអារម្មណ៍មកពីអតីតមករឿងដែលកន្លងហួសទៅហើយយើងអត់ព្រមលះវាចេញយើងស្ពាយវាសំពីងសំពងមកអានឹងឌៀនណាស់អានឹងចិត្តយើងនឹងវាធ្ងន់ណាស់ហើយបូកជាមួយនឹងយើងព្រួយបារម្ភរឿងដែលមិនទាន់កើតឡើងមកច្រើនពេកវាធ្វើឲ្យផ្លូវចិត្តនឹងកាន់តែធ្ងន់ណាស់ហើយបូកសរុបជាមួយនឹងរស់នៅដោយគ្មានស្មារតីជាប្រចាំថ្ងៃយើងអត់មានស្មារតីសោះយើងកាត់ខ្សែប្រឡែងវិញនិយាយពីគោវិញអត់មានដាក់កន្លោះទេវាដើរស៊ីតំណាំគេទៅពីទៅពីវិញនិយាយពីស្វាវិញវាលោតពីមេឃមួយទៅមេឃមួយវិញនិយាយពីកូនក្មេងវិញវារត់តលហត់ស្ទេហ្មងយ៉ាងណាចិត្តរបស់យើងអត់មានអ្នកណាឬក៏អត់មានអ្វីជួយទប់ស្កាត់វាកុំឲ្យវាដើរលេងផ្ដេសផ្ដាសច្រើនពេកគូក្បាលនេះតួនាទីវាសម្រាប់គិតហើយវាចេះតែទៅហើយបើអត់មានអ្នកណាជួយទាញវាឧបមាដូចជាអ្នកយើងធ្លាប់មើលគោខ្ញុំគាត់នៅស្រែគាត់ជាប់ដឹកគោឲ្យស៊ីស្មៅតាមភ្លឺស្រែអញ្ចឹងយើងភ្លេចខ្លួនគោនឹងឆក់ស្រូវគេឆក់សតូងគេនៅក្បែរភ្លឺហ្នឹងឯងហើយតលយើងមកចាស់គោហ្នឹងយើងទាញគោហ្នឹងមកយ៉ាងណាចិត្តរបស់យើងហ្នឹងវាចូលចិត្តឆក់ឧទាហរណ៍ថាឆក់រឿងខឹងគេឆក់អន់ចិត្តឆក់ស្ដាយរឿងដែលកន្លងហួសទៅហើយឆក់ភ័យព្រួយរឿងដែលមិនទាន់មកដល់ចេះតែដេកទៅខ្លាចចេះខ្លាចចុះខ្លាចកូនស្លាប់ខ្លាចគេខ្ចីលុយមិនសងខ្លាចគេបោកអង្គុយតែពីខ្លាចរហូតទៅជួនកាលមិនសឹងតែមិនហ៊ានចេញពីផ្ទះខ្លាចគោះថ្នាក់ខ្លាចនេះខ្លាចនោះធ្វើអីមិនចេញឯងនិយាយអញ្ចឹងមិនបានន័យថាមិនឲ្យយើងគិតទេណាយើងគិតអំពីផលអនាគតដែលអាចនឹងជួបបណ្ណកុំបង្កើតខ្មោចមកលងខ្លួនឯងច្រើនពេកតែបង្កើតខ្មោចមកលងនាំខ្មោចមកលងខ្លួនឯងហ្នឹងយើងមិនសូវបានសុខទេយើងតបប្រយ័ត្នប្រយែងខ្វៀលចិត្តរបស់យើងឲ្យបានច្រើនទាំងការចំណែននិន្ទាឈ្នាននេះនិយាយអេចអូចស្អប់គុំគួនហ្នឹងអាហ្នឹងវាមេរោគហើយជួនកាលយើងអត់ដឹងថាអាហ្នឹងជាមេរោគដែលធ្វើឲ្យចិត្តយើងល្វើល្វាយឯងហើយយើងចេះតែបដ ாய் ឲ្យខ្មោចហ្នឹងមកនៅជាមួយយើងអាខ្មោចមួម៉ៅក្តៅក្រហាយខឹងច្នែនស្អប់គុំគួនមិនព្រមរៀនអត់ឱនយោគយល់ឯងចេះតែក្តៅចេះតែក្តៅរហូតតែអាហ្នឹងយូរយូរទៅវាមានវិបត្តិដែរវិបត្តិវាអន្សមតិចម្ដងតិចម្ដងខ្ញុំកណាអាត្មាភាពធ្លាប់ជួបញោមស្រីម្នាក់ដែលគាត់គ
គ្រួសារចេះតែដើរចោលផ្ទះបាត់បាត់យប់ម៉ោង1ម៉ោង2បានមកជាងគាត់ចេះតែខឹងគុំដេកមិនលក់ខឹងគុំដេកមិនលក់គាត់ស្មានតែអាខឹងគុំដេកមិនលក់នឹងហើយវាហើយទៅដល់ពេលរួចទៅ20ឆ្នាំក្រោយមកអាជំងឺនឹងវាផ្សំទៅឥឡូវនឹងគាត់មានវិបត្តិគឺរឿងគេងមិនលក់គឺរឿងដាក់ថ្នាំទៅវិញរង្វាន់សេសើអានឹងវាមិនសមអាខ្មោចនឹងវាមានអតិពលខ្លាំងមកលើផ្លូវចិត្តរបស់គាត់ហើយហើយមកជួបអាត្មានិយាយ4 5ម៉ាត់សួរថាប៉ាជាអត់នឹងអានឹងវាពិបាកណាបើនិយាយពីស្នឹមវិញវាដុសចង់កម្រាស់មកទឹកពីទឹកហើយទៅយកស្អីមកកោសបន្តិចអញ្ចឹងវាឈូសអស់ស្នឹមហ្នឹងតែអឺយើងនៅក្នុងពុទ្ធសាសនាហ្នឹងលោកឲ្យយើងប្រយ័ត្នប្រយែងរឿងបញ្ហាសុខភាពផ្លូវកាយទាំងចំណីអាហារទាំងការដេកពួនឲ្យបានត្រឹមត្រូវព្រោះមូលហេតុដែលនាំឲ្យអាយុវែងមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺការចេះធ្វើខ្លួនឲ្យសុបាយកុំតុកសិចកុំមួម៉ៅកុំស្មុកស្មាញពេកកុំនាំរឿងក្តៅក្រហាយមកទុកក្នុងចិត្តក្នុងគូក្បាលនឹងច្រើនហួសពេកអ្នកខ្លះខ្វល់ពីអ្នកដតីជុលពេករហូតដល់បំផ្លាញសេចក្តីសុខខ្លួនឯងហើយមិនបានទៅជួយអ្នកដតីទៅជាអំពុលទុកអ្នកដតីទៅវិញថ្មាស្បជួបដែលគាត់ដើរខ្វល់គេគ្រប់គ្នាវល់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 ទៅគាត់មានវិបត្តិផ្លូវចិត្តខ្លួនគាត់ដេកមលក់បក់មិនលហើយហើយគ្មានបានជួយអ្នកណាទេបានទៅកើតទុកខ្លួនឯងហើយគេមកអំពុលទុកជាមួយខ្លួនឯងទៀតដោយសារខ្លួនឯងមានវិបត្តិផ្លូវចិត្តហ្នឹងអញ្ចឹងបានក្នុងពុទ្ធសាសនាលោកឲ្យយើងចេះស្រឡាញ់ខ្លួនឯងហើយចេះពង្រីកសេចក្តីស្រឡាញ់ហ្នឹងដល់អ្នកដទៃវាតលខ្លួនយើងនឹងតិចវាតលខ្លួនយើងនឹងរឹងប៉ឹងទើបយើងអាចជួយឲ្យអ្នកដតីតិចឲ្យអ្នកដតីរឹងប៉ឹងបានបើយើងលាក់លាក់ដេកមលក់បក់មិនលហើយផងហើយយើងចង់ទៅជួយគេនឹងវាពិបាកវាតឹងណាស់អញ្ចឹងរៀបចំចិត្តគំនិតរឹងប៉ឹងខ្លួនឯងសិនមុននឹងយើងស្រោចស្រង់អ្នកដតីនិយាយអញ្ចឹងមិនមែនបានន័យថាគិតតែប្រយោជន៍ផ្ទាល់ខ្លួនអត្តតតថាបុគ្គលហ្នឹងឯងមិនមែនទេបើយើងចង់ជួយគេអ្នកលួងទឹកតលើយើងនៅលើគោកឬក៏យើងមានសមត្ថភាពហែលស្រង់គេមកឲ្យបើយើងលួងដែរយើងទៅជួយអ្នកលួងដូចគ្នាហ្នឹងអាហ្នឹងលួងទាំងអស់គ្នាអញ្ចឹងបាននៅក្នុងមេត្តាភាវនាព្រះអង្គសម្ដែងឲ្យយើងចេះស្រឡាញ់ខ្លួនឯងអហង្គសុគិតោហោមិនិទុខោច្រើនទៅទៀតប៉ុនខ្ញុំកណាលើកខ្លីប៉ុណ្ណឹងជាប្រចាំផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងជាដំបូងសិនសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហើយបានផ្ដល់សេចក្តីស្រឡាញ់ឲ្យសពសត្វសូមឲ្យសពសត្វទាំងអស់ទាំងទិសខាងលិចខាងកើតខាងជើងខាងត្បូងបានសេចក្តីសុខរួចផុតពីទុក្ខខាងលើខាងក្រោមអីចឹងទៅតិចអញ្ចឹងហើយអញ្ចឹងជាខ្ញុំកណ្ដាលថាពីគាត់ណាជាសរុបមកវិញថាចិត្តដែលមានវិបត្តិនឹងដោយសារចិត្តនឹងវាអត់មានអ្នកជួយមើលការខុសត្រូវវាឧបមាដូចជាកូនដែលគ្មានមេបាអញ្ចឹងខ្លាចទៅជាកូនខូចចិត្តដែលគ្មានអ្នកខ្វៀលធំទៅគ្មានមេបាធំទៅចិត្តនឹងវាមានវិបត្តិតែស្អីគេជាមេបារបស់ចិត្តនឹងជាអ្នកខ្វៀលចិត្តនឹងគឺសតិស្មារតីបញ្ញាមេត្តាករុណានឹងជាដំបូលរបស់ចិត្តសតិនឹងតាមដានចិត្តរបស់យើងនឹងបើឧទាហរណ៍ថាវាដើរនៅក្នុងផ្លូវខុសខੰងគេចណែនគេគិតច្រើនស្មុគស្មាញយើងដឹងថាអូចិត្តអញដើរក្នុងផ្លូវខុសហើយវាឧបមាដូចជាយើងបើកឡានលឿនអញ្ចឹងយើងដឹងថាអូលឿនណាស់គួរអាចគួរថ្នាក់អញ្ចឹងស្មារតីនឹងដឹងថាលឿនហើយជន់ប្រាំងហើយយ៉ាងណា
តោះលើយើងដឹងថាស្អីគេដែលជាចំណៃទាស់របស់ចិត្តហ្នឹងស្មារតីនឹងស្ដាប់រៀនអានឲ្យយល់ថាស្អីគេជាចំណៃទាស់របស់ចិត្តដែលនាំឲ្យចិត្តហ្នឹងមានវិបត្តិហ្នឹងឧទាហរណ៍ថាឧស្សាហ៍តែនាំរឿងមួម៉ៅក្តៅក្រហាយនិយាយដើមអេអូចអានេះវាញចុះចណែននិនទាឈ្នាននេះដូចថាវល់វក់មិនព្រមរៀនមើលខ្លួនឯងដើរតាច្អល់មុខគេចឹងតែនឹងមានវិបត្តិដែរមានវិបត្តិដែរពីពួកចិត្តរបស់យើងនឹងមានឥទ្ធិពលខ្លាំងមួយអំពីអារម្មណ៍ដែលហូរមកចូលក្នុងចិត្តរបស់យើងតាមរយៈភ្នែកទៅជាច្មោះអណ្ដាតកាយចិត្តហ្នឹងវាឧបមាដូចជាយើងបរិភោគអាហារអញ្ចឹងបើយើងហូបអាហារដែលមានគុណភាពល្អទៅសុខភាពយើងក៏បានល្អយ៉ាងណាបើយើងឧស្សាហ៍ប្រមូលយកអារម្មណ៍ដែលខ្វះគុណភាពដែលវាមានជាតិគីមីច្រើនគូក្បាលយើងក៏វាមានបញ្ហាដែរគូក្បាលយើងវាគីមីច្រើនដែរវាកើតជំងឺហើយជាងវាតលអារម្មណ៍អីដែលនាំឲ្យយើងបានរីករាយសប្បាយច្រើនឧទាហរណ៍ថាសែបគប់នោះល្អអានសិភៅអប់រំចិត្តចូលរួមសិក្ខាសាលានិយាយពីការគ្រប់គ្រងខ្លួនឯងស្ដាប់ធម៌រៀនធ្វើសមាធិអញ្ចឹងអានឹងសិតតែជាអារម្មណ៍ល្អល្អដែលធ្វើឲ្យចិត្តហ្នឹងវាស្រស់ទៅនឹកដល់គុណពពុទ្ធនឹកដល់គុណពធប្រសង់នឹកដល់គុណម៉ែឪនឹកដល់បុណ្យកុសលដែលខ្លួនបានធ្វើអញ្ចឹងហើយអារម្មណ៍ហ្នឹងវាធ្វើឲ្យចិត្តរបស់យើងហ្នឹងជ្រះថ្លាសប្បាយអញ្ចឹងបាននៅក្នុងធម៌លោកហៅអនុស្សតិដូចជាមានពុទ្ធានុស្សតិមកវត្តមកវាឃើញប្រសង់ឃើញបច្ចេកដីទៅអារម្មណ៍ហ្នឹងវាល្អហើយយើងជ្រះថ្លាយើងស្ងប់ចឹងទៅចាំបានខ្ញុំគិតថាថាពីជានឹងឃើញចង់មានកម្មវិធីនាំក្មេងឲ្យមានចេះធ្វើសមាធិអីចឹងមានវគ្គមនុស្សធំនៅឯវត្តនិគរវណ្ណគុលតឹងនេះក៏មាននៅថ្ងៃអាទិត្យពីម៉ោង3ដល់ម៉ោង5កន្លះហ្នឹងហើយខ្ញុំគិតថាពីនឹងឃើញចង់បានមានវគ្គក្មេងបែរជាពីអាយុ8ដល់15ឆ្នាំហ្នឹងមកឲ្យរៀនការអប់រំចិត្តហ្នឹងហើយមកឃើញវត្តឃើញប្រសង់វាមានអារម្មណ៍ជ្រះថ្លាអញ្ចឹងហើយពេលខ្ញុំអញ្ចឹងគាត់ណៃចង់ទាញត្រឡប់មកវិញថាចិត្តរបស់យើងហ្នឹងវារងឥទ្ធិពលខ្លាំងមួយគឺអារម្មណ៍នៅក្នុងធម៌លោកហៅអារម្មណបច្ច័យនៅក្នុងអភិធម្មហ្នឹងអារម្មណ៍ដែលហូរចូលតាមភ្នែកទៅជាច្មោះអណ្ដាតកាយចិត្តអ្វីដែលយើងស្ដាប់ជាប្រចាំអ្វីដែលយើងគិតជាប្រចាំហ្នឹងមានឥទ្ធិពលខ្លាំងមកលើជីវិតយើងណាបើនិយាយឲ្យសាមញ្ញឧទាហរណ៍ថាបើយើងយក flash ដែលមានមេរោគមកឆ្លោតចូលក្នុងកុំព្យូទ័រយើងឆ្លងមេរោគ virus ហ្នឹងវាស៊ីឯកសារពីក្នុងកុំព្យូទ័រយើងទៅហើយយ៉ាងណាបើឧទាហរណ៍ថាយើងប្រមូលតែរឿងមួម៉ៅក្តៅក្រហាយតុកស៊ិកទាំងអស់នឹងមកដាក់ក្នុងចិត្តទេវាមកស៊ីភាពតិចតិជុំតាមផ្លូវចិត្តរបស់យើងហើយអានឹងមួយទៀតឧបនិស្ស័យការសន្សំការទាស់ចិត្តការអន់ចិត្តចាចណែនការឈ្នាននេះនិយាយដើមអេកអូចាក់ចុចវាសបាយនឹងអាចចឹងមកនឹងមនុស្សនឹងប្រឈមមុខនឹងវិបត្តិផ្លូវចិត្តងាយឧទាហរណ៍ដូចជាក្មេងកូនទូចឹងដែលវាដូចថាវាចិត្តចិត្តអន់ចិត្តទៅចិត្តទៅនៅផ្ទះម៉ែស្ដីឲ្យបន្តិចអីមិនបានបុកបិទទ្វារក្រិញក្រាំងអីចឹងទៅណាអាណាប៉ះមិនបាននេះមុខកញ្ញើរហូតចាហ្នឹងងាយនឹងរងគ្រោះខ្លួនឯងនឹងមិនមានអ្នកណាដែលងាយរងគ្រោះហើយកាត់ទុកគេអញ្ចឹងការសន្សំនឹងជារឿងមួយដែលយើងប្រយ័ត្នប្រយែងដែរឧទាហរណ៍ថាសន្សំការចែករំលែកទៅឲ្យគេបានខ្លះទៅហ្នឹងហើយ
សន្សំការលើកលែងទោសតើអត់អោនតើបងប្អូនខុសត្រូវអីតិចតួចលើកលែងតើអឺសន្សំការស្ដាប់ធម៌តើសន្សំខន្តីតើកុំមកមងអាម៉ាំងពេកសន្សំអាហ្នឹងឧបនិស្ស័យពីនិយាយសាមញ្ញថាសន្សំហ្នឹងដូចជាយើងសំលុយវាសបោលុយបើសំភ្លើងវាសបោក្តៅវាបានឆេះអញ្ចឹងតែអឺហើយឧបនិស្ស័យល្អហ្នឹងតើសន្សំអញ្ចឹងហើយឧបនិស្ស័យអាក្រក់ហ្នឹងដូចជាមិនចាំបាច់សំទេវាសបោមកហ្នឹងតើឡើយយើងមានស្មារតីទប់ស្កាត់អញ្ចឹងហើយអឺហើយមួយទៀតអឺកម្មមកពីអតីតក៏អាចធ្វើឲ្យផ្លូវចិត្តរបស់យើងហ្នឹងអឺងាយនឹងរងគ្រោះឬក៏រឹងប៉ងដែរឧទាហរណ៍ថាបើអ្នកនឹងសំកម្មមកពីអតីតៈនឹងដូចថារៀងចិត្តតលីយចិត្តល្អអញ្ចឹងមកនឹងគួរស្រស់ស្រាយសុបាយនឹងចែកទាននឹងជួយសង្គ្រោះអ្នកដតីហើយគូបានបុណ្យកុសលនឹងទ្រព្យសម្បត្តិក៏ចេះតែហូរចូលមកស្រួលអញ្ចឹងទៅអានឹងបុណ្យសំពាយបុណ្យគេមានអញ្ចឹងមកប៉ុន្តែបើឧទាហរណ៍ថាអ្នកនឹងរៀងចិត្តកំណាញ់ទេពីមុនមកបាបនឹងវាមានពេលឲ្យផលទៅបន់ឲ្យកើតជាមនុស្សប៉ុន្តែកំណាញ់នឹងវាមកក្រមកលំបាកមកគេបោកមកគេប្រាស់អីចឹងទៅអាកម្មពីអតីតត្បិតថាកើតមកក្នុងពោះម៉ែតែមួយហ្នឹងអឺប៉ុន្តែសំពាយបន់បាបវាផ្សេងគ្នាមួយធ្វើអ្នកមានអាមួយប្រឹងចង់ងប់មិនឃើញមានដូចគេវាខ្លះតែចំណែននន្ទាគេទៀតផងបើបើនិយាយឲ្យអឺអស់មិនអាចអស់បានទេជំងឺផ្លូវចិត្តហ្នឹងអឺក្នុងខាងអឺផ្លូវលោកខាងវិជ្ជាសាស្ត្រមកភាពអាសាអឺជួបពីគ្រូយបល់ជាមួយនឹងគ្រូពេទ្យផ្នែកចិត្តសាស្ត្រនៅប៉េរុស៊ីនិងគ្រូយឹមសុបត្រានឹងក៏អាសាជួបគ្នាហើយមានជំងឺបាក់ទឹកចិត្តនឹងច្រើនណាស់នៅស្រុកខ្មែរយើងហើយនឹងជំងឺថប់បារម្ភបាក់ទឹកចិត្តវាសម្ពាធច្រើនណាស់សម្ពាធការងារសម្ពាធគ្រួសារសម្ពាធកូនចៅសម្ពាធសង្គមអឺប៉ុណ្ណឹងប្រជែងគេអាម៉េចអញអាម៉េចចង់បានចង់មានឲ្យវាដូចឲ្យវាខ្លាំងជាងគេអញ្ចឹងទៅឲ្យរត់ប៉ុណ្ណឹងហើយវាមិនចេះតាមតន់គ្នាអីវាម្នាក់ទៅមុខយើងទៅមុខគេតិចតិចគេទៅមុខយើងហូចជុំវាប៉ុណ្ណឹងវាវល់វ៉ាអស់ស្ថានភាពផ្លូវចិត្តហ្នឹងនិយាយអញ្ចឹងអ្នកខាងសេដ្ឋកិច្ចគេថារេលោកទេសនាហ្នឹងឲ្យអន់ថយឲ្យគ្មានការអភិវឌ្ឍន៍ហើយអត់ទេមិនមែនថាឲ្យមិនឲ្យប្រឹងទេប៉ុន្តែប្រឹងហើយចេះរីករាយនឹងសមត្ថភាពដែលយើងអាចរកបានកុំឲ្យលក់ខ្លួនលក់ជីវិតដើម្បីបានទ្រព្យសម្បត្តិហើយមកដេកខ្វល់ខ្វាយចិត្តខ្ញុំកណាធ្លាប់ជួបអ្នកដែលមានទ្រព្យសម្បត្តិច្រើនហើយកើតទុក្ខនឹងមានច្រើនគ្នាមានទ្រព្យសម្បត្តិមានមុខមានមាត់មិនខ្វះទេប៉ុន្តែមូលមកស្មុកស្មាញរស់សេចក្តីសុខក្នុងផ្លូវចិត្តនឹងអត់មានត្បិតថាមានទ្រព្យសម្បត្តិនឹងហើយក៏ដោយវវល់វវក់វារឿងប្តីទៅរឿងកូនទៅអារឿង business ក្នុងវល់ពេញនឹងទៅហើយហ្នឹងដែលខ្ញុំគិតថាពៀបចង់និយាយថាអឺយើងមិនគួរលក់ខ្លួនលក់ជីវិតលក់សុខភាពផ្លូវកាយលក់សុខភាពផ្លូវចិត្តដើម្បីដូរយកទ្រព្យសម្បត្តិហើយយើងដល់ពេលបានហើយយើងរស់សុខម្បានណាណានិយាយអញ្ចឹងមិនមែនបានន័យថាអត់លុយសុខទេណាអត់ទេអឺពពុទ្ធសំដែងសុខមួយគឺអត្ថិសុខសុខព្រោះមានទ្រព្យសម្បត្តិបើអត់មានទ្រព្យសម្បត្តិនឹងមិនបានសុខគេសម្រាប់អ្នកគ្រប់គ្រងផ្ទះនឹងអឺអញ្ចឹងអាសម្ពាធហ្នឹងតើតើយើងរៀនទទួលស្គាល់ថាហ្នឹងហើយអើជីវិតហ្នឹងវាអញ្ចឹងអឺវាមានគេអ្នកដែលមានបុណ្យខ្ពស់គេប្រឹងទៅគេបានលូតខ្ពស់យើងហើយយើងប្រឹងដែរយើងបានប៉ុណ្ណឹងយើងសប្បាយចិត្តនឹងបុណ្យរបស់យើងដែលយើងប្រឹងប្រែងមកបានប៉ុណ្ណឹងហ៎ហើយមានសក្តិសន្តោសសក្តិសន្តោសហ្នឹងមាននៃក្នុងនៃភាសាខ្មែរមានន័យថាអត់ឱនយោគយល់សន្តោសក្នុងអត្តន័យព្រះធម៌មានន័យថាការចេះព្រមតាមសមត្ថភាពដែលខ្លួនមាន
មិនដេកកហល់កហាយហ៊ូសពីសមត្ថភាពដែលយើងមានទេនៅតែចង់បាននៅតែចង់មានប៉ុន្តែបើរកបានប៉ុណ្ណារីករាយនឹងសមត្ថភាពដែលយើងរកបានប៉ុណ្ណឹងហើយនឹងបានវាអត់សូវមានសម្ពាធខ្លាំងយើងឃើញគេខាងក្រៅល្អយើងសប្បាយចិត្តយើងទះដៃយើងអបអរសាទរយើងរៀនសូត្រពីគេប៉ុន្តែអត់មានចិត្តច្នែនអត់គិតថាអញធ្វើម៉េចបែងជើងផ្ដួលឯងឲ្យអញខ្លាំងជាងឯងហើយបើមានគំនិតអញ្ចឹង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 យូរយូរទៅបញ្ហាផ្លូវចិត្តឯងបញ្ហាផ្លូវចិត្តមានគ្រប់គ្នាទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកទូចទាំងអ្នកធំអត់រើសមុខអ្នកណាទេមេរោគហ្នឹងចៅនឹងរត់ចូលផ្ទះបានគ្រប់គ្នាទាំងអស់ចូលទាំងកត់លោកចូលទាំងផ្ទះអ្នកទូផ្ទះអ្នកធំមានលបងការពារបណ្ណាក៏វាចូលបានដែរអាចអាចជំងឺផ្លូវចិត្តអាមុំមកអាស្មុគស្មាញក្តៅក្រហាយអារវើរវាយហ្នឹងឧទាហរណ៍ថាក្នុងរឿងក្នុងជីវិតអញ្ចឹងបញ្ហាសេដ្ឋកិច្ចគ្រួសារក៏ជាសម្ពាធមួយធំនៅក្នុងផ្លូវចិត្តដែរដែលយើងគ្រប់គ្នាប្រឹងប្រែងស្វះស្វែងរកមកចំជីវិតវាខ្វះមុខខ្វះក្រោយទៅក៏ជាបញ្ហាមួយដែលប្រឈមមុខដែលនាំឲ្យមានការខ្វល់ខ្វាយទៅតាមផ្លូវចិត្តនឹងដែរអញ្ចឹងបានជាត្រូវតែមានចំណេះចំណាញល្មមសំរុំដើម្បីរកចំណូលសម្រាប់ចំណជីវិតបានហ្នឹងដែលព្រះអង្គសម្ដែងនិយាយពីសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងឧត្ថានសម្បទាគឺប្រឹងហរធ្វើម៉េចតាមសម័យជីវោកុំឲ្យក្តៅក្រហាយអ្នកដទៃហើយយកមកចំណជីវិតខ្លួនឯងហ្នឹងឲ្យបានសេចក្តីសុខទៅអញ្ចឹងគាត់ថាយើងប្រឹងប្រែងហើយឲ្យយើងចេះព្រមថ្មីចេះយល់ពីលោកគ្រូកឹមស្រៀងគាត់ខាងសាស្ត្រាចារ្យភាសាខ្មែរហ្នឹងថាយល់ហើយព្រមយល់បានតែដំណើរធម្មជាតិនៃជីវិតហ្នឹងវាអញ្ចឹងវាមានឡើងវាមានចុះវាមានសក់វាមានទុកវាមានចំណាញ់វាមានខាតវាមានរោបានតិចវាមានរោបានច្រើនវាមានពេលលក់បានចំណាញ់វាមានរោស៊ីមុខខាតទៅវិញយល់ថាអូជីវិតហ្នឹងវាអញ្ចឹងវាអំប៉ាក់អំបើកអញ្ចឹងដូចជាធ្វើដំណើរតាមផ្លូវអញ្ចឹងវាមិនចេះតែអីបានដូចចិត្តទេអញ្ចឹងយើងយល់ហើយយើងព្រមថាអើចឹងតាវាមានពេលសុខក៏ចាត់ទុកថាជាបុណ្យរបស់យើងតាហើយបើមានពេលទុកតាអូហ្នឹងឯងបើមានពេលបាបឲ្យផលហ្នឹងប្រឹងតាទទួលតាហើយដោះស្រាយទៅគុំជ្រប់ងប់ហ្នឹងអាបាបវានាំរឿងមិនល្អឲ្យយើងឯងអាហ្នឹងអាក្រក់មួយហើយបើយើងអង្គុយមូម៉ៅជាមួយនឹងអារឿងហ្នឹងអានឹងបាបថែមមួយទៀតអាមួយផលបាបចាស់អាមួម៉ៅនេះបាបថ្មីហើយអានឹងឯងដែលធ្វើឲ្យស្ថានភាពផ្លូវចិត្តរបស់យើងកាន់តែធ្ងន់ទៅធ្ងរទៅធ្ងន់ធ្ងរទៅហ្នឹងបើយើងមិនព្រមមិនយល់ថាអានឹងវាដំណើរធម្មជាតិអញ្ចឹងហើយមិនព្រមអូអានឹងគ្រោះថ្នាក់ណាស់ជួនកាលអ្នកខ្លះយល់ថាអញ្ចឹងហើយប៉ុន្តែមិនព្រមម៉េចក៏មិនដូចអញគិតមកម៉េចក៏មិនធ្វើតាមអញមកអាហ្នឹងម៉េចមិនបានដូចអញចង់មកអាហ្នឹងអត់ព្រមដល់អត់ព្រមវាកើតទុកហើយនិយាយអញ្ចឹងមិនមែនបានថាអូអាណាជីជន់អីក៏ជីជន់ណាមិនមែនថាឲ្យចេះតែព្រមមានបញ្ញាដោះស្រាយប្រឈមមុខពិភាក្សាពិគ្រោះយោបល់ដោយស្មារតីរឹងប៉ឹងទៅអាហ្នឹងវាដូចទីយើងរៀនវិញ្ញាសាជីវិតហ្នឹងឲ្យហើយណាយើងកុំឲ្យបើដូចថាបើយើងប្រឡងបាក់ដុបវាចាស់ក្មេងវាត្រូវរៀនតាំងពីដើមឆ្នាំហើយបានទៅប្រឡងវាមានថ្ងៃប្រឡងក៏សួងដាក់ឲ្យអញ្ចឹងហើយបើសិស្សដែលប្រុងប្រៀបហើយអញ្ចឹងដល់ពេលប្រឡងវាមិនសូវភ័យទេដោយសារវារៀនចេះហើយបើអ្នកណាមិនបានរៀនទៅឆ្លន់ឆ្លោដាក់ប្រយងគ្រូចាប់ភ័យមុខភ័យក្រោយយ៉ាងណាជីវិតរបស់យើងហ្នឹងវិញ្ញាសាចេញមកប្រឡងអត់មានបានក្រសួងណាកំណត់ទេ
វិញ្ញាសាចេញមកអត់ប្រាប់មុនទេវិញ្ញាសាគេស្ដីឲ្យវិញ្ញាសាប្រពន្ធជេរវិញ្ញាសាកូនឈឺវិញ្ញាសារោស៊ីខាតវិញ្ញាសាគេបច្ចើចបច្ចើអីចឹងទៅហើយអាហ្នឹងបើអត់មានស្មារតីទេប្រឡងធ្លាក់ហើយគេសរសើរជោគឆាត់កឆេងទៅអូមានមោទនភាពអួតក្អេងក្អាងគ្មានអាណាខ្លាំងជាងឯងហើយបើគេនន្ទាឬរោស៊ីខាត់តុកស៊ីកផឹកស៊ីចឹងទៅអាហ្នឹងធ្លាក់ប្រឡងធ្លាក់តែកាលណាប្រឡងធ្លាក់ទៅចិត្តហ្នឹងវាដុនដាបទៅដុនដាបទៅហើយទំមតែបានងើបឡើងវិញហ្នឹងវាត្រូវការខ្សែផ្គប់មនុស្សល្អវាត្រូវការជួបលោកគ្រូពេទ្យវាត្រូវការមានពេលវេលាសម្រាកសម្ពាធផ្លូវចិត្តហ្នឹងតែធ្ងន់ពេកមិនអាចរែកខ្លួនរែករួចទេការងារពេលខ្លះក៏ត្រូវសម្រាកហើយដើម្បីព្យាបាលជំងឺផ្លូវចិត្តហ្នឹងអ្នកដែលនៅក្បែរហ្នឹងមានឥទ្ធិពលខ្លាំងជាប្តីក្តីជាប្រពន្ធក្តីជាកូននៅក្នុងបន្ទុកនឹងក្តីបើម៉ែឈឺត្រូវតែយល់ថាម៉ែមានជំងឺកុំធ្វើឲ្យគាត់ទាស់ចិត្តអញ្ចឹងបានពេលសមាជិកគ្រួសារមួយណាឈឺមិនមែនព្យាបាលតែម្នាក់នឹងឯងព្យាបាលទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នានឹងជួយជ្រោមជ្រែងមនុស្សនឹងឲ្យងើបពីស្ថានភាពដុនដាបតាមផ្លូវចិត្តនឹងត្រឡប់មកវិញពីគ្រូយោបល់ជាមួយលោកគ្រូពេទ្យមានថ្នាំសម្រាប់ជួយពីខាងក្រៅទៅហើយមានការស្វែងយល់ពីខាងក្នុងជួយទប់គ្នាទៅថាធ្លាប់ជួបច្រើនដែរអ្នកដែលមានវិបត្តិផ្លូវចិត្តនឹងបើប្រើតែថ្នាំសុទ្ធពេកនឹងវាយូរយូរទៅវាទៅជាសេសើមិញមើងទៅវិញដោយសារគាត់ចេះតឡើងកម្រិតឡើងកម្រិតកម្រិតកម្រិតរហូតទៅរហូតដល់ពេលខ្លះប្រើថ្នាំអាចដល់កម្រិតហើយនោះវាមិនព្រមដេកវាមិនព្រមសម្រាកទៅទៀតអញ្ចឹងវាត្រូវការផ្សំគ្នាទាំងអាថ្នាំព្យាបាលតាមវិទ្យាសាស្ត្រទាំងថ្នាំព្យាបាលខាងក្នុងពីផ្លូវចិត្តមកយើងមានពេលសម្រាកផ្លូវកាយមានពេលទៅមើលធម្មជាតិមានពេលហាត់ប្រានគេឲ្យបានស្រួលបួលចេះធ្វើសមាធិអប់រំចិត្តស្ដាប់ធម៌សែបគប់មិត្តល្អជាប្រចាំទៅអន្សំដូរអាភាពស្មុកស្មាញតាមផ្លូវចិត្តទៅជាអន្សំរឿងល្អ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 មកជប់ក្នុងចិត្តរបស់យើងទៅអានឹងយូរយូរទៅវាដូចថាយើងរវល់តែអន្សំរឿងល្អល្អយើងទទួលតែភ្ញៀវល្អល្អយើងបាត់ទ្វារភ្ញៀវអខអខមកវាអត់សូវហ៊ានចូលទេអានឹងឧទាហរណ៍តែបើនិយាយឲ្យសាមញ្ញទៅនិមន្តប្រសងនិមន្តពុទ្ធមកផ្ទះទៅអាព្រាយបិសាចវាមិនសូវចូលទេចិត្តយើងល្អចិត្តយើងត្រជាក់ច្រើនទៅយើងរវល់តែអន្សមរឿងល្អអូតូម៉ាទិកអារឿងអខអខវាមិនសូវចូលចិត្តអញ្ចឹងយើងក៏ធូរស្បើយដែរតាមក្បួនពេទ្យក្តីតាមក្បួនវិទ្យាសាស្ត្រក្តីដូចគ្នាចិត្តរបស់យើងក្នុងពេលមួយគិតបានតែរឿងមួយឯងបើយើងគិតរឿងល្អបើយើងសប្បាយចិត្តអាមួម៉ៅរត់បាត់ហ្មងហើយបើយើងមួម៉ៅអាសប្បាយចិត្តរត់បាត់ហ្មងវាដាច់ពីគ្នាអញ្ចឹងហ្មងអញ្ចឹងតើលើយើងឧស្សាហ៍ប្រមូលអារម្មណ៍ដែលធ្វើឲ្យយើងសប្បាយចិត្តស្ដាប់ធម៌មកវោអត់ទៅសែបគប់មនុស្សល្អទៅអានឹងចិត្តរបស់យើងវាបានបរិភោគអាហារដែលមានគុណភាពផ្លូវចិត្តរបស់យើងក៏រឹងប៉ឹងដែរនិយាយប៉ុណ្ណឹងមិនអស់ទេនេះគ្រាន់តែជាការចូលរួមចំណាយខ្លះៗដល់បងប្អូនដើម្បីជាគតិសម្រាប់ពិចារណាហើយសូមជូនពរបងប្អូនទាំងអស់ឲ្យបានរឹងមាំតាមផ្លូវកាយផងផ្លូវចិត្តផងដើម្បីធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនជាងទុកប៉ុន្តែជីវិតនឹងមានទុកច្រើនណាស់គាត់ថាបើយើងមានទុកផ្លូវកាយមានទៅចាស់មានអនាជិះរួចទេឈឺប៉ុណ្ណឹងគណៈការពារផងហើយបើឈឺផ្លូវកាយកុំឲ្យឈឺផ្លូវចិត្តបើឈឺផ្លូវកាយផងឈឺផ្លូវចិត្តផងអានឹងគ្រោះថ្នាក់មិនបានសុខគេរស់ម៉ានឆ្នាំទៅគុំមិនមានន័យអីដែរអញ្ចឹងចរានពោថ្វាយគុំលានឹងចរានពោលា